បច្ចេកវិទ្យា Update Today សូមស្វាគមន៍សម្ដីពូទីនសាសដោយទឹកទុនឡេមន្ត្រីរុស្ស៊ីនៅតែជីឡានម៉ាក់សដេសនឹងប្រើទូរស័ព្ទ iPhone ទោះបីជាលោកពូទីនហាមខុតយ៉ាងណាក៏ដោយកណ្ដាលដែលសង្គ្រាមកំពុងតែកណ្ដៅកុកជាមួយនឹងអ៊ុយក្រែនថ្មីថ្មីនេះប្រធានាធិបតីរុស្ស៊ីលោកវឡាទីមីពូទីនបានចេញបញ្ជាឲ្យមន្ត្រីរបស់ខ្លួនទាំងអស់បញ្ឈប់ការប្រើប្រាស់វិសានៅបច្ច័យពាណិជ្ជផ្សេងផ្សេងរបស់ប្រទេសលោកខាងលិចមន្តថារជនឬទូរស័ព្ទក៏ដោយ ប៉ុន្តែមន្ត្រីក្រមអវ៉ាតបែរជាមិនធ្វើតាមឡើយតាមប្រពន្ធពិសារប៉ាតាមីនហិណ្ឌូស្តេនថមបានឲ្យដឹងបន្តថាលោកពូទីនដាក់ចេញនៅប័ណ្ណបញ្ជីឲ្យឈប់ប្រោសប្រាសនៅបច្ច័យវិជានិងផលិតផលនានារបស់ប្រទេសលោកខាងលិចតាំងពីខែកក្កដាក៏ប៉ុន្តែមកទល់សប្ដាហ៍នេះមន្ត្រីធំធំរបស់រុស្ស៊ីហាក់ដូចជាមិនបានអនុវត្តតាមឡើយជាក់ស្ដែងនៅក្នុងសប្ដាហ៍នេះលោកដេមីត្រីមេតវេដេវដែលជាអតីតប្រធានាធិបតីរុស្ស៊ីត្រូវបានគេប្រទះឃើញថា លោកកម្ពុជាតែជិះរົດយន្ត Mercedes របស់ប្រទេសលោកខាងលិចយ៉ាងរំភើយមន្ត្រីមួយចំនួនទៀតនៅតាមក្រសួងកាពិជាតិក្រសួងកសិកម្មនិងសាជីវកម្មបច្ចេកវិទ្យា Rostec នៅតែបន្តប្រើប្រាស់ទូរស័ព្ទ Apple របស់សហរដ្ឋអាមេរិកដដែលមិនត្រឹមតែប៉ុណ្ណោះទេក្រោយពេលដែលលោក Vladimir Putin បានប្រកាសបិបត្តិបញ្ជីថ្មីនោះมันតាន់ផុតមួយសប្តាហ៍ស្រួលប៊ូលផងភ្នាក់ងាររបស់រដ្ឋាភិបាលរុស្ស៊ីបានបោះទុនសាច់ប្រាក់ជាង53លានរូបលបន្ថែមទៀតលើការនាំចូវឡានពីក្រៅប្រទេស សោមរំលឹកថាសេចក្តីប្រកាសរបស់លោកវ្លាឌីមៀពូទីនបានដាក់ចេញស្របពេលដែលតម្លៃរូបិយប័ណ្ណរូបលធ្លាក់ចុះអំឡុងកាលបង្កសង្គ្រាមនៅអ៊ុយក្រែនជុំវិញហេតុផលនេកាមិនស្ដាប់បញ្ជានេះអ្នកវិភាគចន្ទខ្ពស់រុស្ស៊ីនៅក្នុងក្រមវិភាគក្រុមហ៊ុនត្រៃបានបញ្យល់ថាបញ្ជារបស់លោកវ្លាឌីមៀពូទីនពិបាកនិងអានវត្តតាមណាពីព្រោះថាវាមិនអាចស្វែងរកជំនឿផ្សេងនៅក្នុងទីផ្សារបានឡើយ។ម៉ាស៊ីនរបស់ជន Pick up Chevrolet Colorado 2024ត្រូវបានដੋឈ្មោះថ្មីហើយ។ រជន Pick up Chevrolet Colorado 2024បន្តរិះសារូបរាងដដែលដោយ serial ឆ្នាំមុនដែរក៏ប៉ុន្តែសម្រាប់ serial ថ្មីនេះគឺបានបោះបង់ចោលជំនឿម៉ាស៊ីនមួយនិងត្រូវបានផ្លាស់ប្តូរឈ្មោះម៉ាស៊ីនថ្មីពីផងគួររំលឹកថា Chevrolet Colorado 2024គឺមានជំនឿម៉ាស៊ីនចំនួន3គឺទី1ម៉ាស៊ីន Turbo ចំណុច2.7លីត្រផលិតបានកម្លាំង237សេះនិងកម្លាំងរមួល352ញូតុនម៉ែត្រ ទី pì, plus, pí, pí, lít, xe, xa, nay, vinh, 2ម៉ាស៊ីន Turbo Plus ចំណុះ2.7លីត្រផលិតបានកម្លាំង310សេះនិងកម្លាំងរមួល530ញូតុនម៉ែតចំណែកឯទី3វិញគឺម៉ាស៊ីន Turbo High ចំណុះ2.7លីត្រផលិតបានកម្លាំង310សេះនិងកម្លាំងរមួល583ញូតុនម៉ែតយ៉ាងណាមិញសម្រាប់ Pick up Colorado ស៊េរីឆ្នាំ2024ថ្មីនេះវិញគឺបានបោះបង់ចោលនូវម៉ាស៊ីន Turbo Plus ហើយដោយຕົកតែម៉ាស៊ីន Turbo និង Turbo High តែប៉ុណ្ណោះជាមួយនឹងកម្លាំងដដែលជាងនេះទៅទៀតសោត ម៉ាស៊ីន Tabo High ក៏ត្រូវបានបដូរឈ្មោះថ្មីដែរទៅជាម៉ាស៊ីន Tabo Macwin ចំពោះការអាប់ដេតថ្មីមួយទៀតគឺរតនសេរីថ្មីនេះនឹងមានតែជម្រើសបំពាក់អេក្រង់ Touch Screen ទំហំ11អ៊ីញតែប៉ុណ្ណោះសម្រាប់គ្រប់ Option ទាំងអស់ខុសពីសេរីមុនដែលមានជម្រើសពី8ទៅ16អ៊ីញក្រុមហ៊ុន Huawei ដណ្ដើមបានតំណែងកម្ពុជានៅក្នុងទីផ្សារ Smartphone អេក្រង់បត់ក្នុងប្រទេសចិន ក្រុមហ៊ុនចិន Huawei ត្រូវបានគេរាយការណ៍មកថាបានគ្រប់គ្រងតំណែងនៅលេខរៀងកម្ពុជាដែលបានដាក់លក់ smartphone ឯក្រងបាត់បានចានជាងគេរហូតដល់ខ្ទង់50%ឯណោះនៅក្នុងត្រីមាសទី2ឆ្នាំ2023នេះបាទទោះបីជាគ្មានការគមត្រບັນដាញ 5G ក៏ដោយនេះបើយោងតាមការចេញផ្សាយរបស់សាព័ត៌មាន GSM Arena យោងតាមប្រប័យការស្រាវជ្រាវពី Sino Research បានឲ្យដឹងថា ក្រុមពលរដ្ឋហៅអ្វីបានដំឡើងតម្លៃកំពូលនៅក្នុងទីផ្សារ smartphone ឯកក្រងបတ်របស់ប្រទេសចិនជាមួយនឹងចំណែកទីផ្សារចំនួន50%ដែលបានកើនឡើងប្រមាណជា20%បើធៀបទៅនឹងពេលវេលាដូចគ្នាទៅនឹងឆ្នាំ2022កន្លងមកប្រភពដែលបានអះអាងថា ភាពជោគជ័យដ៏ធំរបស់ Huawei ក្នុងត្រីមាសទី2ឆ្នាំនេះគឺបានមកពីត្រកូល smartphone អេក្រង់ Bot Mate X3 ដែលត្រូវបានដាក់ឲ្យដំណើរការជាផ្លូវការក្នុងខែមីនាឆ្នាំ2023និងជាការចូលរួមចំណាយពីផ្នែកយុទ្ធសាស្ត្រទីផ្សារផងដែរ Smartphone Mate S3 គឺជា smartphone ដែលអាចបាត់បានលំដាប់ខ្ពស់ដែលត្រូវបានបំពាក់ដោយអេក្រង់ប្រភេទ OLED ទំហំ8.1អ៊ីញជាមួយនូវប្រព័ន្ធដំណើរការ Qualcomm Snapdragon 8 Gen 1ចំនួនចុងក្រោយនិងមានបំពាក់កាមេរ៉ាចំនួន3គ្រាប់នៅខាងក្រោយផងដែរជុំវិញចំនួននៃការលក់ smartphone អេក្រង់បាត់ Huawei ក្នុងត្រីមាសកន្លងទៅនេះបានច្រើនក៏ពិតមែនក៏ប៉ុន្តែ smartphone ទាំងអស់នេះគឺมันមានការតភ្ជាប់បណ្ដាញ 5G នោះទេ ក៏ដោយសារតែការដាក់តន្តកម្មលើក្រុមហ៊ុន Huawei គូជំរាបជូនផងដែរថាការដាក់លក់ smartphone ឯក ್ರಾ ងបត់សរុបក្នុងទីផ្សារប្រទេសចិនបានកើនឡើងរហូតដល់72%ឯណោះពីមួយឆ្នាំទៅមួយឆ្នាំក្នុងត្រីមាសទី2ឆ្នាំ2023នៅក្នុងនោះក្រុមហ៊ុន Huawei ឈរនៅលេខរៀងកំពូលជាមួយនឹងចំណាយទីផ្សារ50%ក្រុមហ៊ុន Oppo ឈរនៅចំណាត់ថ្នាក់ទី2ជាមួយនឹងចំណាយទីផ្សារ20%និងក្រុមហ៊ុន Samsung ឈរនៅលំដាប់លេខរៀងទី3ជាមួយនឹងចំណាយទីផ្សារ15% នៅក្នុងឆ្នាំ2023នេះដែរទីផ្សារប្រទេសចិនគឺត្រូវបានគេរំពឹងថានឹងដាក់លក់ smartphone ឯក ್ರಾ ងបត់កាន់ឡើងរហូតដល់10លានគ្រឿងហើយវាត្រូវបានព្យាករថានឹងកាន់ឡើងរហូតដល់50លានគ្រឿងនៅក្នុងឆ្នាំ2025ខាងមុខសូមអរគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា After Today